សួស្តីអ្នកទាំងអស់គ្នាតោះឥឡូវយើងមកកែវិញ្ញាសាភាសាអង់គ្លេសដែលធ្លាប់ប្រឡងបាក់ឌុបកាលពីឆ្នាំ2017ហើយនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងកែទៅលើចំណុចវេយ្យាករណ៍ហើយចំណុចវេយ្យាករណ៍ដែលធ្លាប់ប្រឡងកាលពីឆ្នាំ2017នោះគឺមាន5លំហាត់តោះឥឡូវយើងមើលរបបនៃការប្រឡងហើយការណែនាំរបស់គេអញ្ចឹងការណែនាំនេះគឺមិនខុសអីពីវីដេអូមុនទេគឺគេមានចម្លើយ4ឲ្យយើងនៅក្នុងសំណួរមួយគឺគេមានចម្លើយ4ហើយគេឲ្យយើងរើស A B C ឬមួយក៏ D ដែលជាចម្លើយស័ក្តិសមហើយនេះគឺជាឧទាហរណ៍មានស្រាប់ដែលជាឧទាហរណ៍សម្រាប់ឲ្យអ្នកទាំងអស់គ្នាយកគំរូតោះឥឡូវអ្នកទាំងអស់គ្នាក៏លេខមកមើលសំណួរនេះទាំងអស់គ្នាគេដាក់ have you ចុចមក my new car នេះគឺជាប្រយោគសំណួរអញ្ចឹងអ្នកទាំងអស់គ្នាក៏លេខទៅមើលចម្លើយទាំង4សិន A គេដាក់ C B គេដាក់ seen C គេដាក់ seeing D គេដាក់ saw អញ្ចឹងសម្រាប់ចម្លើយគឺវាមកពីពាក្យថា C នៅក្នុងចំណុច A គឺជា infinitive B វាគឺជា past participle C គឺជា verb ing D គឺជា past simple អញ្ចឹងអ្នកទាំងអស់គ្នាក៏លេខទៅមើលសំណួរយើងវិញម្ដងសំណួរយើងគឺផ្ដើមឡើងដោយ have subject បន្តមកទៀតតើអ្នកទាំងអស់គ្នាគិតថាសំណួរនៅក្នុងកាលណាដែលគេប្រើ have នៅពីមុខអញ្ចឹងគឺមានតែនៅក្នុង present perfect ឯមែនទេអញ្ចឹងបើនៅក្នុង present perfect have plus subject plus verb 3 or we can say past participle អញ្ចឹងនៅក្នុងចំណោមចម្លើយទាំង4តើមួយណាជា past participle អញ្ចឹងគឺចម្លើយ B មែនទេ seen គឺជា past participle អូខេនេះគឺអ្នកទាំងអស់គ្នាអាចវិភាគទៅលើប្រយោគមួយហ្នឹងហើយវិភាគទៅលើចម្លើយទាំង4តើមួយណាជាចម្លើយដែលស័ក្តិសមឥឡូវយើងក៏លេខទៅមើលលំហាត់យើងវិញម្ដងអញ្ចឹងនៅក្នុងលំហាត់ទី1គេដាក់ girl មានន័យថាគេផ្ដោតសំខាន់ទៅលើក្មេងស្រីឬមួយក៏សិស្សស្រី you នេះគឺសំដៅទៅឲ្យសិស្សស្រីទាំងអស់នេះសិស្សស្រីនៅក្នុងចំណោមហ្នឹងគឺគេប្រើពាក្យ you ដោយសារតែ you មិនមែនជា singular តែមួយមុខទេ you ក៏ជា plural ដែរអូខេតោះ you ចុចមកគេដាក់ពាក្យ say នេះវាគឺជា infinitive those things about your teachers មានន័យថាក្មេងស្រីហ្នឹងនិយាយរឿងអីទេពីគ្រូរបស់ពួកគេអូខេអញ្ចឹងចម្លើយគេមានចម្លើយ4 A mustn't B haven't to C haven't D and mustn't to ចឹងអ្នកទាំងអស់គ្នាដែលឃើញទេពាក្យថា haven't to ឬមួយក៏ mustn't to អញ្ចឹងជំរើស2នេះ B ហើយនិង D គឺអត់មែនជាជំរើសរបស់យើងទេអូខេដោយសារនៅក្រោយពាក្យ haven't គេកម្រឃើញពាក្យ to ណាមិនមែនកម្រទេគឺមិនដែលមានតែម្ដងដល់ពេល mustn't ក៏មិនដែលមានដែរអញ្ចឹងនៅពីក្រោយ haven't ឬមួយក៏នៅពីក្រោយ mustn't វាត្រូវតែជាកិរិយាសព្ទអូខេតោះឥឡូវយើងមើលជំរើស A ហើយនិង C វិញម្ដងអញ្ចឹងអ្នកទាំងអស់គ្នាគិតថាចម្លើយ A ឬមួយក៏ចម្លើយ C សម្រាប់ចម្លើយត្រឹមត្រូវនោះគឺជាចម្លើយ A mustn't ដោយសារតែ mustn't វាគឺជាពាក្យមួយសម្រាប់បញ្ជាក់អំពីការហាម5ឬមួយក៏វាគឺជាកាតព្វកិច្ចដែលគួរធ្វើឬត្រូវធ្វើហើយនឹងមិនត្រូវធ្វើអញ្ចឹង girl you mustn't say those things about your teacher អ្នកទាំងអស់គ្នាអត់ត្រូវនិយាយអំពីគ្រូរបស់អ្នកឯងមានន័យថាក្មេងស្រីហ្នឹងគឺពួកគាត់និយាយដើមគ្រូរបស់គាត់អីចឹងទៅអញ្ចឹងកន្លែងហ្នឹងគឺគេដាក់ mustn't ហើយ haven't នេះដាក់ចូលទៅគឺមិនអាចដាក់ចូលបានទេបើ haven't លុះត្រាតែប្រយោគនេះដាក់ haven't ចូលលុះត្រាតែ say ទៅជា said អីចឹងទៅអូខេតោះអញ្ចឹងចម្លើយត្រឹមត្រូវគឺ mustn't តោះឥឡូវយើងក៏លេខមកមើលទី2 have another piece of cake no thanks ចុចមកចម្លើយរបស់គេគឺ I've ate B I ate C I eaten D I've eaten តោះឥឡូវអ្នកទាំងអស់គ្នាក៏លេខមកមើលសំណួរប្រយោគនេះវិញទាំងអស់គ្នាតើអ្នកទាំងអស់គ្នាដែលលើពាក្យថា piece of cake ទេ piece of cake វាគឺជា idiom វាគឺជាភាសាសម្រាប់និយាយនៅក្នុងតំបន់របស់ពួកគេ piece of cake ហ្នឹងគឺមានន័យថា
rư nắng nghe xuống lên này không ca thử chẳng cái lại này cứ dùng đá từ lời ca nha mày sẽ nhằm tịnh mớ cái lại nắng bên đây ta chẳng nhằm tịnh tới nấu sang ở thì ở nhà mẹ hay trong khỏi cái đã too much ta này tao cái cứ tha chùm lời mũi na để sạ xong ở lấy nhung prap chùm lời tại mà đòn I've eaten too much nhung ban nhằm vì trao bị hỏi rồi mua nhung ban nhằm vì trao hỏi chẳng khi nhung ọt ái tới nhằm ăn tích nâng tiết bàn tệ bên này là nhung chạy thời cái tỏ I've ate ở lấy này tao cái này mà bị phía cái lại I've ate anh này bảo viết cứ chưa present perfect I have ate nè ta này tao cái này cái tháp pra bà nó ate với cứ chưa past simple mình ai pra được không present perfect bà này chẳng chùm lại với cứ khó I ate ok I ate này miền này tha viên này không past simple bảo viên này không past simple này tao cái này bây giờ là lơประโยค này mình nè tao cái này bây giờ là lơประโยค này cứ miền này tha cái cặp bông ta này dễ hay xua cái này to cái này bao giờ này dễ biết tha I ate miền này tha về bàn job shop group ấy nhưng bàn bận job sẽ cả một phim này ca nhám mày phần tay này không này này cứ miền này tha cặp bông tại nhám phần tay nhám hói mình toàn đa trên pi cái lại năng nghe chẳng giờ ai bảo past simple ba này see I eaten ta này ở cái này đại khơi tế bị eaten lúc ra tại vì pra này không present perfect rồi mới có past perfect chẳng ví dụ xí có khó đại chẳng trong loại trầm tới cứ I've eaten chẳng I've eaten với cái chữ present perfect bên này thạc nhóm nhằm cháo nè học con này nhằm cháo này chẳng nhóm mặt ác nhằm ảnh tích những tiết bàn này tỏ lại những từ mới trong đó tí bay ở ngọt nè 3. I was going to do washing but the merchants down ok chắc cái giả sắp bóc cái cứ cái dùng tao từ lực bị breaks broken này chẳng mà chắc tôi cái này cái lấy bằng bờ bị break rồi mua có broken breaks ấy nó cứ dùng tao từ lứa mất đồng nào cả broke down break down broken down rồi mới có break down này nó cứ mất đồng nào cả đó ở lại dương cùng toàn từ bị cha là lời chùm lá dương bị cha là từ lượngประโยค dương mình I was going to do washing miền này tha rưỡi nó việc cao được không áp tay đại ca ơi phần tát sẽ cầm phép nóคือcon rồng lật áp pi ấy dạ bọn này con của bông tè vừa đầm nào tới nữa I was going to do washing nhom pe nó cũng bông từ sủng áp từ cái lại sủng áp vấn tại mà sơn nó minh đầm nợ cả ok đó lấy cái lấy mà mưa chùm lại tặng ọc nè ta chùm lại mũi nét chia chùm lại sạ sòng bạn nè tặng ọc nè ban sắc sao pi present sorry và sân bạn nè tặng ọc nè ban sắc sao pi past continue chỉ mũi nâng past simple bản trôi cái này khôngประโยค tại mũi cứ nè tặng ọc nè ai pra ประโยค này bà này chẳng chùm lại bằng viết cứ broke đôi xa ta sẽ cầm một phiếp này cứ chỉ interrupted action mình này thật sẽ cầm phiếp mũi rùng khan ta đó sẽ cầm một phiếp mũi tiệt ở lúcខ្ញុំមើលថាសកម្មភាពមួយណារំខានមួយណា I was going to do washing មានន័យខ្ញុំកំពុងតែដើរទៅកន្លែងសម្អាតហ្នឹងប៉ុន្តែម៉ាស៊ីនហ្នឹងអត់ដំណើរការអញ្ចឹងនេះ present past continue នេះបានធ្វើសកម្មភាពហើយកំពុងតែធ្វើសកម្មភាពមុនពេលអាម៉ាស៊ីននឹងខូចទៀតថាបើទៅដល់ម៉ាស៊ីននឹងខូចល្មមអញ្ចឹងមានន័យថាសកម្មភាពកើតឡើងមុនសកម្មភាព broke down ហ្នឹងទៅដល់គឺអត់ដំណើរការវាសកម្មភាពកើតឡើងក្រោយអញ្ចឹងមានន័យថាអាហ្នឹងវាគឺជា interrupted action តោះឥឡូវក៏លេខមកមើល number 4 my secretary was late អានេះក៏ជាអតីតកាលដែរលេខារបស់ខ្ញុំយឺតដែរយឺតហ្នឹងមានន័យគាត់និយាយពីសកម្មភាពអតីតកាលដែលគាត់ធ្លាប់បានយឺតហ្នឹង she had never okay late before តោះអ្នកទាំងអស់គ្នាក៏លេខមកមើលចំណុចនេះវិញ had never អ្នកទាំងអស់គ្នាសំដៅទៅលើកាលអីគេបើសិនបើយើងក៏លេខឃើញប៉ុណ្ណឹងអញ្ចឹង she plus had នេះមិនមែនជាកិរិយាសព្ទទេ had នេះគឺជាclear មួយដែលគេបានដាក់ដើម្បីបំពេញឲ្យការណាមួយ had never ហើយចុងក្រោយនេះទាំងអស់គ្នាក៏លេខមកមើលវាគឺជា past
perfect វាគឺជា past perfect អញ្ចឹងទម្រង់ past perfect គឺ subject plus had plus verb 3ដែលយើងហៅថា past participle was តើវាគឺជាចម្លើយទេបើ was វាត្រឹមតែជា past simple ហ្នឹងមានន័យថាវាខុសហើយ had គេ had អាចទុកជាជំរើសអញ្ចឹងទុក b នឹងមួយសិនជប់អាវិភាគ came come came come អញ្ចឹងមានន័យថានេះវាគឺជា past simple ចម្លើយពី a ហើយនិង c ជាចម្លើយដែលមិនគួរយកទេអញ្ចឹងនៅសល់ b ហើយនិង d តោះ she had never had late before តើពាក្យនេះវាសំដៅទៅលើយឺតបានណា late វាគឺជា adjective អញ្ចឹងបើសិនបើយើងចង់ប្រើ late យើងប្រើអីគេប្រើ to be មែនទេអាកន្លែងនេះ my secretary was late want ជា to be ប៉ុន្តែ to be ក្នុងអតីតកាលឥឡូវបើសិនបើយើងចង់ប្រើ to be នៅក្នុង past perfect វិញតើ to be នោះទៅជាអីអ្នកទាំងអស់គ្នាមានចាំទេ be was were been អញ្ចឹង been វាគឺជា present past participle អញ្ចឹងកន្លែងនេះយើងប្រើប្រាស់ been គឺជាប្រយោគមួយដែលស័ក្តិសមបំផុត my secretary was late លេខារបស់ខ្ញុំយឺត she has never been late before ហើយនាងអត់ដែលយឺតទេកាលពីមុនអូខេតោះអញ្ចឹងខ្ញុំគិតថាអ្នកទាំងអស់គ្នាអាចទទួលយកចម្លើយនេះបានតែឥឡូវយើងក៏លេខទៅមើលលំហាត់ចុងក្រោយដែលវានិយាយតាក់ទងជាមួយនឹង conditional sentence វាគឺជាប្រយោគលក្ខខណ្ឌតើវាចូល first conditional second conditional ឬមួយក៏ third conditional Alright if you give me some money I to go to shopping to go shopping អូខេបើសិនបើអ្នកឲ្យលុយខ្ញុំទៅ shopping អូខេអញ្ចឹងប្រយោគលក្ខខណ្ឌ if plus subject plus អីគេ give me some money អូខេ if plus subject plus verb នេះវានៅក្នុង present simple គេថាប្រយោគ if បូកជាមួយនឹង present simple ហើយប្រយោគមួយទៀតវាគឺត្រូវតែប្រើពាក្យថា will អូខេអញ្ចឹង I will អញ្ចឹង can ដឹងតែខុសហើយ could ក៏ខុសដែរអញ្ចឹង will មានពីរ will be able ហើយនឹង will can តើអ្នកទាំងអស់គ្នាគួរជ្រើសរើសចម្លើយមួយណាដែលស័ក្តិសមតើអ្នកទាំងអស់គ្នាអាចយក will be able បានទេឬមួយក៏យក will can បានទេអូខេបើនិយាយពាក្យថា will can អ្នកទាំងអស់គ្នាប្រហែលជានឹងមិនអាចយកវាបានទេដោយសារតែវាគឺជា modal verb ប៉ះ modal verb គឺមិនអាចបានទេ I will can to go no អត់បានអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺជាចម្លើយ C I will be able នោះមានន័យថានឹងអូខេនឹងអាចទៅ shopping បាន be able នេះគឺអាចណា if you give me some money I will be able to go shopping បើសិនបើអ្នកឲ្យលុយខ្ញុំទៅដើរទិញឲ្យបានហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូក្នុងការកែលម្ហាត់នេះហើយជួយគាំទ្រតាមរយៈការជួយចុច subscribe ទៅលើ YouTube Channel របស់ខ្ញុំ KH English Class ហើយនិង Facebook Page របស់ខ្ញុំប៊ុនលេងយានសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ